វ៉ាវ៉ាសួស្តីមេមេសាជាថ្មីឥឡូវធីមកូនចៅមកប្រឡូកនៅក្នុងបណ្ដាញសង្គមដឹកដីដឹកថ្មដឹកសាច់ដឹកព្រោះទៀតហើយបាទឥឡូវនេះកូនចៅបាទធ្វើការតឡើងឡានថ្មីថ្មីបាទតឡើងឡានថ្មីថ្មីទៀតហើយហើយសម្រាប់ទ្វេអងនេះយើងធ្វើយើងធ្វើឈើបំពាក់កន្លែងនេះយកទៅបំពាក់ជាមួយនឹងកតុយ Nissan នេះវិញដោយសារវាអត់មានកាប៊ីនម្ដងទេ បាទយើងមានអត់មានកាប៊ីនដោយសារកាប៊ីនគេលួចបាត់ហើយឡានធ្វើអស់មិនស្ទើបាទមិនសមណាគេធ្វើរឹករាក់ផែលោកដិតឲ្យលោកណេតបាទនេះអញ្ចឹងសម្រាប់អឺបាតវាក្រហមយើងអត់ទាន់ចាប់ចូលទេហើយយើងនៅអាណាំងតនៅអាណាំងអីមកស្អាតហើយសម្រាប់ផ្លូវវានេះមេមេផ្លូវវាមេមេមើលឃើញតល់នឹងភ្នែកមើលច្បាស់នឹងភ្នែកហើយយើងលេងជាមួយនឹងកំពង់មូលហើយយើងលេងបដាងម៉ូតូយើងប្រើបដាងបាទនេះប្រើបដាង ប្រើដាងរត់អឺអានេះចង់គៀងឯងដោយសារយើងអត់ដាក់ប្រេងនេះរត់ស្ងួតមែនទែនយើងលេងជាមួយនឹងសាក់ស៊ីក្រហមតែសម្រាប់អានេះគឺនៅស្អាតទាំងអស់បាទគ្រាន់តែយើងអត់តន់ចាប់ជាមួយនឹងកាប៊ីនវាចូលវិញតោះមេមេនេះយើងអត់តន់បានចាប់កាប៊ីនវាចូលវិញសម្រាប់បូមក៏នៅបាទ យើងលេងជាមួយនឹងទឹកប៊ិចយ៉ាងចាស់បន្តិចអានេះយើងមកយើងទឹកប៊ិចទឹកប៊ិចសុទ្ធតែយើងអត់បានបាញ់ឆ្នាំហើយក៏អត់បានលាងវិញដែរនេះឃើញនៅនៅក្លក់ក្លក់វាលាក់ដីបន្តិចក្លក់ក្លក់វាប្រឡាក់ដីណាមីមីអញ្ចឹងនេះអានេះអឺកាងគឺធ្វើបានស្អាតគេប្រើបាញ់វីពីខាងក្នុងតែមកខាងនេះដាច់ ដាច់កាងអគុយបាត់ហើយនៅតែកាងធុងសាំងឯនេះកាងធុងសាំងធ្វើប្រអប់ធ្វើអីគឺអែនស្នែសាក់ស៊ីឈើយើងលេងកង់ស្នែច្រាប់ហើយដោយសារកង់វានោះវាអឺវាដាច់វាដាច់ជាពីរបាទដាច់ជាពីរហើយសម្រាប់អានេះមេមេគឺខ្នាតធំជាងគេក្នុងមួយចំណោមធីមរបស់ខ្ញុំហើយពីមុនខ្ញុំមានច្រើនមែនទេមេមេដូចខ្ញុំដាក់រូបនៅមុខវីដេអូអញ្ចឹងគឺសម្រាប់ឡានណា គឺមានច្រើនមិនមែនតាវេអងទេមាន Hyundai Isuzu មានអឺអឺ Nissan មានអីផ្សេងផ្សេងហើយមានអធៈមានអបុលមានអិស្កាកែច្នៃអបុលកែច្នៃអាឡូអឺអាឡានដឹកអធៈដឹកអីហ្នឹងបាទខ្លួនវាគឺមានមកសេតអានេះខ្ញុំទិញតែតម្លើងទឹកថ្នាំហើយយើងទិញថាទិញពណ៌លឿងមក បងចានេះវិញដាច់ ថាទិញពណ៌លឿងមកដល់ពេលហើយយើងប៉ះជាមួយនៅជពណ៌លោកបាទយើងច្រឡំពណ៌ណាហើយយកមកក៏បាញ់ទៅចេញអញ្ចឹងសិនណាហើយក្នុងវាខៀវហើយក្ប៊ីនវានេះខ្ញុំថាទិញខៀវសុទ្ធអានេះមិនមែនខៀវចង់លក្ខណៈតយោអានេះវាខៀវសុទ្ធហ្នឹងមែនទេខៀវហើយយើងអត់មានអីលេងច្រើនទេយើងលេងនេះឆ្កុតពណ៌ សយសយ បាទឆ្កុតពណ៌កបោយើងយកមកបិទហើយប្រភេទធីមរបស់ខ្ញុំខ្ញុំអត់ដែលលេងជាមួយនឹងទ្វារបើកទេគឺខ្ញុំលេងតែទ្វារក្លុបបាទយើងលេងតែទ្វារក្លុបទេដោយសារលេងទ្វារបើកក្មេងៗមកចេះតែទាញចុះទាញឡើងវាភាកច្រើនឆាប់បាក់បាទឆាប់បាក់អញ្ចឹងគឺខ្ញុំលេងតែទ្វារក្លុបទេហើយចាំយើងឆ្នៃម៉ូតហើយសម្រាប់ K77 របស់យើងក៏អញ្ចឹងដែរនេះឃើញអត់ខាងខាងនេះយើងធ្វើការឆ្នៃម៉ូតឆ្នៃកញ្ចក់អញ្ចឹងទៅ តែអានេះយើងវាបាត់កញ្ចក់វាបាត់កាងលើយើងអត់បានកែកុនសារជាថ្មីដោយសារអ្នកកែកុននឹងអត់នៅបើសិនឲ្យនៅឲ្យកែមកចប់មកចប់វិញគឺអត់មានអីអានេះកែតែប៊ីនជាប់វិញគឺលេងបានទេឃើញទេគឺលេងបានធម្មតាប្រហែលនេះគឺនៅតែលេងបានអញ្ចឹងអត់តែយើងកែកប៊ីនជាប់វិញណាដូចនេះវិញកង់វាយើងលើកតែជាមួយនឹងអានេះដាក់វិញទៅគឺតឡើងកប៊ីនមកវិញទៅខ្លាច ឡើងប៊ីនមកវាអត់ស៊ីគ្នាដោយសារតែអឺប៊ីនចាស់វាវាស៊ីគ្នាមែនទែនហើយពណ៌វាគឺស្អាតណាស់តែយើងអត់បាននេះគេលួចទៅបាត់តាមអត់តនេះគេលួចតូនឡើងកង់3ប្រុចមិនដឹងដល់កែងមេឃណាទេណាងល្អគេយកតែប៊ីនអត់បានយកទាំងតួខ្លួននេះដល់គេ3អត់កើត3អត់កើត3អត់កើតគេយកទាំងតួខ្លួននេះអំបិលបិទទៅហើយអំបិលអំបិល អរគុណសម្រាប់មេមេតាមដាននៅវីដេអូកូនចៅបាទកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូដឹកដីដឹកថ្មដឹកសាច់ពីកូនចៅបាទឆ្អែកខាងឆ្អែកចេញលេងអើយយើងចេញដឹកដីវិញណាមេមេត្រូវការជួលដឹកថ្មដឹកសាច់ដឹកអីទៅមួយឡាន5000 5000 10000 10000អីកូនចៅនឹងដឹកវិញអរគុណជួបគ្នានៅវីដេអូក្រោយបាយបិទ។